បាទសម្រាប់ផ្ទះប៉ុណ្ណេះបងប្អូនបាទនេះបាទនៅហើយបាទបាទនៅនេះខ្ញុំមានដឹកដាក់អំពូលមួយបងប្អូនបាទបាទតើធ្វើជើបងប្អូនបាទធ្វើជើបស្អាតបងបងប្អូនបាទបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងចែកជូនបងប្អូនបាទបាទសូមអរគុណសូមជម្រាបលា